ជំរាបសួរលោកវិជ្ជាបណ្ឌិតតាមូលហេតុចម្បងនៃការនឿយហត់គឺមកពីយើងមានស្ត្រេសខ្លាំងពេកមែនទេ?ស្ត្រេសគឺជាមូលហេតុចម្បងទីមួយដែលនាំយើងឲ្យនឿយហត់រ៉ាំរ៉ៃក៏ប៉ុន្តែគេមិនត្រូវយកបញ្ហា Pour résumer, je dirais des problèmes de comportement en règle générale. Effectivement, la fatigue en général est un motif de consultation. Oui, bien sûr. Donc, on en a déjà énoncé quelques-uns, mais je vais les rebondir. ស្ត្រីសម័យថ្មីដែលចេញទៅធ្វើការនៅក្រៅផងមើលការខុសត្រូវកូនចៅភ្នំផ្ទះផងច្រើនតែបំពេញកាតព្វកិច្ចហួសកម្លាំងបន្ទាប់មកគឺដំណេកដំណេកដើរតួនាទីសំខាន់ខ្លាំងណាស់នៅក្នុងការប្រមូលកម្លាំងដែលយើងបានចំណាយអស់ពេញមួយថ្ងៃអ្នកស្រាវជ្រាវបានសង្កេតឃើញថាបច្ចុប្បន្ននេះមនុស្សយើងភាគច្រើនបានបាត់បង់ទម្លាប់គេងដើម្បីយកកម្លាំងហើយ Tant que les satellites, Probablement. En fait, on considère que même il y a 50%
Alors je suis pas un intégriste qui va Vraiment ce qu'on pourrait penser, et on le retrouve y compris même Donc c'est une forme d'hygiène de vie.